រីនជាការកត់សម្គាល់ស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននៅរយៈពេលចុងក្រោយនេះយើងមានការចាប់អារម្មណ៍ដែរដោយសារតែការវាយបករបស់អ៊ុយក្រែនវិញដូចជាមានសភាពខ្លាំងក្លារហូតឈានទៅនឹងតាមការកាប់បានភូមិជាច្រើននៅក្នុងតំបន់កាសរបស់រុស្ស៊ីហើយនៅក្នុងនោះក៏មានការឈានទៅដល់ការបង្កើតជាការិយាល័យយោធាអេជាតំបន់ទ្រនាប់នៅទីតាំងនោះមួយចំនួនផងដែរធ្វើឲ្យបណ្ដាអ្នកវិភាគតាមដានមើលថាការវាយលុករបស់អ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់រុស្ស៊ីកាន់តែជ្រៅវាអាចនាំឲ្យសង្គ្រាមនេះធ្លាក់ទៅមាត់ជ្រោះនៃសង្គ្រាមលោកបន្ថែមទៀតដូច្នេះយើងចង់ដឹងបន្តិចសំណួរដំបូងនេះមានកត្តាអ្វីខ្លះដែលអាចជួយឲ្យអ៊ុយក្រែនអាចវាយបករុស្ស៊ីបានយ៉ាងខ្លាំងក្លានៅក្នុងរយៈពេលចុងក្រោយនេះមកចំពោះកត្តារួមផ្សំមួយខាងណាពីព្រោះណាក៏ដឹងដែរនៅលើពិភពលោកនេះថាអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះគ្មានសមត្ថភាពយោធាទេចាគឺសមត្ថភាពយោធាសូន្យតែម្ដងដោយអ៊ុយក្រែនពឹងផ្អែកទាំងស្រុងពឹងផ្អែក 100% ទៅលើប្រទេសលោកខាងលិចដឹកនាំដោយសហរដ្ឋអាមេរិកក្នុងគេណៃចាំបានកាលពីខែឧសភាឆ្នាំ2022កន្លងទៅប្រមាណខែក្រោយពីរុស្ស៊ីធ្វើអន្តរាគមន៍យោធាចូលទៅក្នុងប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកបានគៀកប្រទេសរហូតដល់ទៅ42ប្រទេសដែល42ប្រទេសនេះគឺប្រាជ្ញាចាត់ថានឹងជួយជ្រោមជ្រែងអ៊ុយក្រែនគ្រប់បែបយ៉ាងក្នុងការបណ្ដេញកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីចេញពីទឹកដីរបស់ខ្លួនចាប់តាំងពីនោះមកគឺអ៊ុយក្រែនបានទទួលជំនួយគ្រប់បែបយ៉ាងពីលោកខាងលិចជាពិសេសគឺពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងនិងអាល្លឺម៉ង់នេះតែម្ដងអញ្ចឹងហើយចំណុចទី1ដែលនាំឲ្យអ៊ុយក្រែននៅតែមានសមត្ថភាពវាយប្រហារចូលទៅក្នុងដីរុស្ស៊ីមិនត្រឹមតែវាយប្រហារទូទៅជាមួយរុស្ស៊ីទេថែមទាំងវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីថែមទៀតនេះគឺដោយសារតែការបញ្ជូនគ្រឿងយោធាបកពីប្រទេសជំនួយផ្ដល់ជំនួយមានសហរដ្ឋអាមេរិកអង់គ្លេសបារាំងជាដើមគឺនៅតែបន្តជួយអ៊ុយក្រែននៅឡើយហើយការស្រាក់គ្នានេះវាដូចជារួមមើលទៅវាដូចថារួមចោមរួមទៅដល់ខាងរុស្ស៊ីពីព្រោះរុស្ស៊ីតែម្នាក់ឯងប៉ុន្តែអ៊ុយក្រែនមានប្រទេសច្រើននៅពីក្រោយរហូតដល់ជាង40ប្រទេសដូច្នេះការផ្ដល់បន្តិចម្នាក់បន្តិចម្នាក់មកធ្វើឲ្យកម្លាំងសន្តិវុធរបស់ប្រទេសអ៊ុយក្រែននៅតែមានគ្រប់គ្រងនៅលើសមរភូមិតតាំងជាមួយរុស្ស៊ីរហូតដល់ចូលទឹកដីរុស្ស៊ីចំណុចមួយទៀតមានការបំពាក់បំពន់ខាងកងកម្លាំងយោធាអ៊ុយក្រែនក្នុងការវាយប្រហារទៅលើសមរភូមិផ្សេងក្រៅពីសមរភូមិជួរមុខជាមួយនឹងរុស្ស៊ីមួយចំណុចទៀតមានការជួយជ្រោមជ្រែងផ្នែកបច្ចេកទេសយោធាដល់អ៊ុយក្រែនប៉ុន្តែទោះបីជាការជួយនេះវាមិនមែនជាការជួយដោយចំហក៏ដោយប៉ុន្តែបើតាមរបាយការណ៍របស់ខាងសហការប្រទេសរុស្ស៊ីបានបញ្ជាក់ថាជាសង្គ្រាមតំណាងរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកនៅពេលបច្ចុប្បន្ននេះគ្រាន់តែយកទឹកដីអ៊ុយក្រែនជាតំណាងដោយសារតែបើតាមការអះអាងរបស់ខាងចារកម្មយោធារុស្ស៊ីថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនេះជួយអ៊ុយក្រែនគ្រប់យ៉ាងមិនមែនជួយតែគ្រាប់រំសេវគ្រឿងយោធាបកទេជួយទាំងបច្ចេកទេសយោធាជាពិសេសបច្ចេកវិទ្យាយោធាទាំងម្ដងចាញ់ហើយបានជាការចលាក់ទ័ពនានារបស់កងរបស់កងទ័ពរុស្ស៊ីទាំងនៅសមរភូមិជួរមុខនិងនៅតំបន់ខ្លះក្បែរសមរភូមិជួរមុខគឺខាងអ៊ុយក្រែននឹងបានដឹងហើយជាអ៊ុយក្រែននឹងបានដឹងនឹងស្ទាក់វាយប្រហារជាញឹកញាប់ទៅលើកងទ័ពរុស្ស៊ីនឹងមានចំណុចរួមផ្សំជាច្រើនទៀតអញ្ចឹងហើយបានចាប់តាំងពីថ្ងៃអង្គារសប្តាហ៍មុនរហូតមកដល់សប្តាហ៍នេះគឺជាមួយសប្តាហ៍ជិតពីសប្តាហ៍ហើយដែលកងទ័ពអ៊ុយក្រែនស្ថិតនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនឹងបន្តវាយប្រហារ
រលទៅមុខទៀតដែលធ្វើឲ្យរុស្ស៊ីពិបាកទប់ទល់មែនទែនពេលបច្ចុប្បន្នណាស់នៅឡៃវិញក៏អ្នកវិភាគបានបង្ហាញក្តីព្រួយបារម្ភផងដែរនៅពេលដែលអ៊ុយក្រែនប្រើប្រាស់យុទ្ធឧបករណ៍ជាច្រើនអ្នកបានផ្ដល់ឲ្យទាំងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចនៅក្នុងការវាយប្រហារចូលកាន់តែជ្រៅទៅក្នុងទឹកដីរុស្ស៊ីតើអ្វីដែលជាការព្រួយបារម្ភទាំងអស់នោះមកចំពោះក្តីបារម្ភនឹងត្រង់ចេះខាងភាគីរុស្ស៊ីជាមហាអំណាចនុយក្លេអ៊ែរនៅលើពិភពលោកជាមហាអំណាចកងទ័ពលេខ2នៅលើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកហើយគ្រាន់តែរុស្ស៊ីម្នាក់ឯងនឹងគឺអាចបំផ្លាញពិភពលោកច្រើនដងចោលមិនមែនពិភពលោក1ទេអាចពិភពលោក5 6ក៏រុស្ស៊ីបំផ្លាញចោលបានដែរដូច្នេះពិភពលោកតែមួយនឹងស្ទើរសម្រាប់រុស្ស៊ីចាំឲ្យបានទីក្តីបារម្ភនឹងត្រង់ចឹងហើយទឹកដីរុស្ស៊ីបានប្រកាសឲ្យថាទឹកដីរបស់ប្រទេសរុស្ស៊ីគឺស្ថិតនៅក្រោមឆ័ត្រនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីធម្មនុញ្ញរបស់រុស្ស៊ីបានចែងថាប្រសិនបើទឹកដីរបស់ខ្លួនរងការគំរាមកំហែងដោយយោធាមិនបាច់វាយប្រហារទេគ្រាន់តែរងការគំរាមកំហែងដោយយោធាក៏រុស្ស៊ីអាចសម្រេចចិត្តក្នុងការការពារទឹកដីរបស់ខ្លួនដោយប្រើអាវុធនុយក្លេអ៊ែរដែរហើយនៅពេលបច្ចុប្បន្ននេះដើម្បីមានតុល្យភាពក្នុងសង្គ្រាមជាមួយរុស្ស៊ីអ៊ុយក្រែនក៏វាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីវិញដែរដែលស្ថិតនៅក្រោមឆ័ត្រនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីប៉ុន្តែវាមានផលវិបាកអញ្ចឹងផលវិបាកនៅត្រង់ថានៅពេលបច្ចុប្បន្ននេះរុស្ស៊ីប្រហាមែនទែននៅត្រង់ថាកាលណាវាយប្រហារខ្លាំងបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់ខ្លួននោះវាធ្វើឲ្យប៉ះពាល់ដល់ជនស្លូត្រង់ដែលជាជនស៊ីវិលរបស់ខ្លួនហើយកងទ័ពអ៊ុយក្រែនជិត100ទីប្រជុំជនទៅហើយដែលអ៊ុយក្រែនដណ្ដើមបានហើយគឺការកាប់នឹងទីប្រជុំជនចាដូច្នេះកាលណាវាយប្រហារកំថាដល់វាយប្រហារដោយនុយក្លេអ៊ែរសូម្បីតែវាយប្រហារដោយអាវុធធុនធ្ងន់ក៏ប៉ះពាល់ដល់ប្រជាជនខ្លួនឯងដែរដូច្នេះការវាយប្រហារវានាំឲ្យរុស្ស៊ីប្របាក់អញ្ចឹងហើយដល់វាយប្រហារដល់តែនុយក្លេអ៊ែរទីប្រិទ្ធធ្ងន់សម្រាប់ខ្លួនឯងទៅទៀតអញ្ចឹងហើយបានជារុស្ស៊ីពិបាកតែទោះបីយ៉ាងណាក៏ដោយក៏រុស្ស៊ីមានសិទ្ធវាយប្រហារទៅដល់ទឹកដីអ៊ុយក្រែនឬប្រទេសណាមួយដែលរុស្ស៊ីចាត់ទុកថាជាអ្នកលូកដៃដៃផ្ទាល់ក្នុងសង្គ្រាមជាមួយរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនដែលវាជាក្តីបារម្ភថាអាចសង្គ្រាមលោកទី3លោកលើកទី3ផ្ទុះឡើងដោយសារតែរុស្ស៊ីអាចប្រើនុយក្លេអ៊ែរឬអាវុធធុនធ្ងន់វាយប្រហារពីពេញអ៊ុយក្រែនឬទៅកាន់ប្រទេសណាមួយដែលរុស្ស៊ីចាត់ទុកថាជាអ្នកលូកលាន់ដោយផ្ទាល់ក្នុងសង្គ្រាមជាមួយខ្លួននឹងបាទលោកសេរីមកវិញដែរជាការមានចំណល់មួយទៀតដែរយើងដឹងហើយថារុស្ស៊ីគឺជាមហាអំណាចជឿធាមួយប៉ុន្តែដល់ណៃបែរជាឲ្យអ៊ុយក្រែនដែរត្រូវបានគេហៅថាចុះខ្សោយនៅសមត្ថភាពយោធាជាច្រើនដោយសារតែសង្គ្រាមរ៉ាំរ៉ៃជាមួយនឹងរុស្ស៊ីជាយូរមកហើយនេះវាបកឈានទៅកាត់កាប់បាននៅភូមិមួយចំនួនរបស់ខ្លួនទៅវិញថាតើមកពីការធ្វើប្រហែលរបស់រុស្ស៊ីឬមួយក៏មកពីកត្តាអ្វីដែរមកនេះវាជាកត្តាធ្វើជាប្រហែលរបស់មហាភាគីរុស្ស៊ីចាស់រីប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជាច្រើនបានចុះផ្សាយថាធ្វើប្រហែលនឹងគ្មានសមត្ថភាពហើយថែមទាំងចុះផ្សាយចំអកឲ្យរុស្ស៊ីទៅទៀតថាជាមហាអំណាចយោធានៅលើពិភពលោកទៅហើយឲ្យអ៊ុយក្រែនដែលជាកូនក្មេងសោះវាយប្រហារចូលទៅក្នុងទឹកដីរបស់ខ្លួនហើយมันអាចបណ្ដេញចេញក្នុងរយៈពេលខ្លីបានចាស់ការធ្វើប្រហែលវាព្រោះអញ្ចឹងព្រំដែនរវាងអ៊ុយក្រែននិងប្រទេសរុស្ស៊ីនេះគឺមានចម្ងាយដល់ទៅជាង2200គីឡូម៉ែត្រ2290គីឡូម៉ែត្រជាងនេះណោះ
ដូច្នេះសមរភូមិជួរមុខនៅពេលបច្ចុប្បន្នចាប់តាំងពីឆ្នាំ2022កន្លងមករហូតដល់បច្ចុប្បន្ននេះសមរភូមិជួរមុខនឹងគឺមានតែក្នុងរយៈចម្ងាយរង្វង់900គីឡូម៉ែត្រទេអញ្ចឹង900គីឡូម៉ែត្ររាប់ពីតំបន់ខាងត្បូងរហូតដល់តំបន់ខាងកើតនៃប្រទេសអ៊ុយក្រែនដែលជាសមរភូមិផ្ដៅតែនៅសល់ជាង1000គីឡូម៉ែត្រទៀតមិនមែនជាសមរភូមិទេអញ្ចឹងហើយបានជាការឆ្លៀតជាការឆក់ឱកាសពេលដែលកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីបង្កើនសមត្ថភាពប្រយុទ្ធតែនៅលើសមរភូមិជួរមុខហើយឆក់ល្វែងការពារតំបន់ព្រំដែននៅលើទីតាំងផ្សេងទៀតគឺអ៊ុយក្រែនវាយប្រហារចូលតែម្ដងចេះហើយដល់វាយប្រហារចូលអញ្ចឹងអ៊ុយក្រែនអ្នករៀបចំមុនវាយប្រហារមុនពេលវាយប្រហារអញ្ចឹងធ្វើឲ្យរុស្ស៊ីពិបាករុញចេញទៅវិញពិបាករុញចេញដោយសារតែការវាយប្រហារនេះមិនមែនវាយប្រហារតែលើដីទេទេគឺជាតំបន់ដែលមានប្រជាពលរដ្ឋរាប់សែននាក់រស់នៅតែមានប្រជាពលរដ្ឋរស់នៅអ៊ុយក្រែនចូលទៅមុនហើយពេលដែលរុស្ស៊ីទម្រាំប្រមូលកម្លាំងទម្រាំប្រមូលគ្រឿងយោធបកអ៊ុយក្រែនវាប្រហារបានកាន់តែឆ្ងាយតដើមយកទីប្រជុំជនកាន់តែច្រើនប្រជាពលរដ្ឋរុស្ស៊ីក៏រស់នៅជាមួយកងទ័ពអ៊ុយក្រែនកាន់តែច្រើនដែរចេះទាំងហើយជាផលវិបាកអញ្ចឹងសរុបមកវិញដោយសារតែរុស្ស៊ីធ្វើប្រហែសក្នុងខ្សែបន្ទាត់ព្រំដែនទើបឲ្យអ៊ុយក្រែនឆ្មក់ឱកាសឆក់ឱកាសវាយប្រហារដណ្ដើមយកដែលជាផលវិបាកសម្រាប់រុស្ស៊ីវិញនៅពេលបច្ចុប្បន្នហ្នឹងយើងនឹងតាមដានមើលពីការវាយប្រហារគ្នានេះបន្តទៀតថាតើអ្វីជាគោលបំណងអ៊ុយក្រែននៅក្នុងការបន្តវាយសម្រុកចូលកាន់តែជ្រៅចូលទៅក្នុងដីរបស់រុស្ស៊ីគោលបំណងយកតំបន់ទាំងនោះសម្រាប់ការចរចាឬមួយក៏ចង់ដណ្ដើមទឹកដីមួយផ្នែកនៅរបស់រុស្ស៊ីតែម្ដងឬក៏យ៉ាងណាមានអ្វីថ្មីយើងនឹងជម្រាបជូនដល់ទស្សនិកជននៅពេលក្រោយទៀតអរគុណលោកស្រីអរគុណ